បទុំក៏កណុតសូសែងរលត់ហេតុបណ្ដិចរួងរយដូចជារូបកាយមិនខុសគ្នាឡើយបានកើតឡើងហើយបាត់បង់ទៅវិញអើយផ្កាដែលមាននិស័យបវរប្រប្រៃគ្មានក្តីទោមនិញពីដៅក្រអូបស្រស់ថ្លាពុពេញសោះសូនទៅវិញមិនស្ថិតស្ថេរបានមៀតជាបុប្ផាឬក៏ជាអ្វីប្រឹងលោកនៃធ្វើអ្វីគ្រប់យ៉ាងបានតាំងនៅហើយវាមានមិនខានសាងបុណ្យគ្រប់ប្រានត្រូវស្រូតរូតរេអបុផាបុតុមកលកានុតអើយនាងនេះហើយជាកសិនបាញ់ជាអង្គពុតបរិស័ទជ្រះថ្លាខ្លាំងណាស់ថ្វាយលើអាសនៈព្រះពុទ្ធសាសនាអាសនៈព្រះពុទ្ធសាសនា